ពលរដ្ឋខ្មែរនៅក្រៅប្រទេសដែលបានចូលរួមក្នុងសកម្មភាពនេះបានចែករំលែកអារម្មណ៍ថាពួកគេមានអារម្មណ៍ថាខ្លួនជាផ្នែកមួយនៃសន្តិភាពពិភពលោកនិងជាផ្នែកមួយនៃសន្តិភាពអន្តរជាតិដែលកំពុងតែរីកចម្រើនជាពិសេសនៅក្នុងសប្តាហ៍នេះនៅសន្តិការគីឡូរ៉ាយ៉ាល់មានបើកនៅវេទិកាសេដ្ឋកិច្ចកម្ពុជាដែលប្រារព្ធធ្វើឡើងដោយគម្រោងអភិវឌ្ឍអង្គការសហប្រជាជាតិ UNDP ដូច្នេះនៅក្នុងសប្តាហ៍នេះយើងខ្ញុំសូម
conference in the forum today, and we're talking about the financial crisis around the world and how that would impact Cambodia, and ways for all of us to work together, the UN, the government of Cambodia, development partners, to develop systems, projects, and programs so that the impact of the financial crisis is not too much on the poor people, the vulnerable population of Cambodia. Well, I think it's part of a beginning of a dialogue. There's going to have to be many discussions. There's going to have to be further workshops, going to have to be meetings and extensive consultation. Consultations with government, consultations with the private sector, consultations with partners in government, consultations with UN agencies and development partners to find a way, to find procedures, to find steps for us to develop programs to help Cambodia with the impact and to lessen the impact of the financial crisis globally and regionally, which is happening on Cambodia countrywide. សាធារណជននឹងច្បាស់ជាអាចពិនិត្យឃើញបានហើយអំពីការខិតខំកន្លងមករបស់រាជរដ្ឋាភិបាលនៅក្នុងការគាំពៀវិស័យកាត់ដេរនេះព្រោះយើងដឹងថាវិស័យនេះមានសារៈសំខាន់ណាស់សម្រាប់សេដ្ឋកិច្ចជាតិយើងជាក់ស្ដែងសម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែនលោកក៏បានបញ្ជាមកនៅឲ្យក្រសួងស្ថាប័នពាក់ព័ន្ធរបស់រាជរដ្ឋាភិបាលអនុវត្តនៅវិធានការថែមមួយចំនួនទៀតទៅលើអ្វីដែលយើងបានអនុវត្តកន្លងមកដើម្បីគាំពៀវិស័យកាត់ដេរនេះទី1គឺសម្ដេចបានណែនាំឲ្យគណៈកម្មាធិការដឹកនាំការងារអភិវឌ្ឍវិស័យឯកជនធ្វើការកោះប្រជុំមួយជាបន្ទាន់ជាមួយនឹងតួអង្គទាំងអស់ដែលមានការពាក់ព័ន្ធមានទាំងវិស័យឯកជននៅក្នុងវិស័យកាត់ដេរនេះនិងវិស័យដែលមានការពាក់ព័ន្ធដទៃទៀតហើយនឹងដៃគូអភិវឌ្ឍដែលមានការពាក់ព័ន្ធមកប្រជុំគ្នាដើម្បីរិះរោបវិធានការជាក់ស្ដែងបន្ថែមទៀតដើម្បីជួយគាំពៀវិស័យកាត់ដេរនេះគឺអាចការពៀបាននៅការបាត់បង់ការងាររបស់យុវជននិងកម្មករកម្មការនីរបស់យើងផងហើយជួយការពៀនៅជេរភាពនៃកំណើនសេដ្ឋកិច្ចរបស់កម្ពុជាផងទី2មានវិធានការជាក់ស្ដែងមួយទៀតសូមឲ្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុពិភាក្សាគ្នាជាមួយនឹងក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដើម្បីរៀបចំមូលនិធិមួយតាមលទ្ធភាពរបស់ថវិកាជាតិជាមូលនិធិបណ្ដុះបណ្ដាលវិជ្ជាជីវៈរយៈពេលខ្លីដើម្បីជួយបណ្ដុះបណ្ដាលជំនាញជូនទៅដល់បងប្អូនកម្មករកម្មការិនីដែលអាចបាត់បង់ការងារធ្វើពីខាងវិស័យកាត់ដេរនេះដើម្បីបណ្ដុះបណ្ដាលគាត់បដូរជំនាញគាត់ឲ្យគាត់អាចទៅធ្វើការអ្វីផ្សេងទៀតបានមានករណីខ្លះអាចទៅបង្កើតការងារបានខ្លួនឯងមានករណីមួយចំនួនទៀតក៏អាចត្រឡប់ទៅផ្ទះស្រែចំការវិញប៉ុន្តែទៅជួយធ្វើការឪពុកម្ដាយជាមួយនឹងជំនាញដែលមានដោយសាររាជរដ្ឋាភិបាលផ្ដល់អាហារូបករណ៍ជួយបណ្ដុះបណ្ដាល